ធ្វើអីប្តីមានស្រីស្រីប្តីយើងតាស្រីប្តីក៏ដូចស្រីយើងយកបានដូចគ្នាខំប្តីធ្វើអីប្តីមានស្រីស្រីប្តីយើងតាស្រីប្តីក៏ដូចស្រីយើងយកបានដូចគ្នាខ្ញុំចង់សួរអ្នកដែលខមមិនតែខ្ញុំស្អាតមុននឹងអ្នកឯងខមមិនមានមុខមុខខ្ញុំអត់មុខខ្ញុំឡើងដូចខ្មោចហើយអ្នកឯងខមមិនតែស្អាតប៊ីប៊ីហើយអ្នកឯងចិត្តគិតអស់ពួកអ្នកឯងចិត្តខ្មៅណាស់លេងសើចជាមួយអារម្មណ៍ខ្ញុំខ្ញុំចង់សួរអ្នកដែលខមមិនតែខ្ញុំស្អាតមុននឹងអ្នកឯងខមមិនមានមុខមុខខ្ញុំអត់មុខខ្ញុំឡើងដូចខ្មោចហើយអ្នកឯងខមមិនតែស្អាតប៊ីប៊ីហើយអ្នកឯងចិត្តគិតអស់ពួកអ្នកឯងចិត្តខ្មៅណាស់លេងសើចជាមួយអារម្មណ៍ខ្ញុំខ្ញុំចង់សួរអ្នកសូមអធិស្ស្រ័យលេខទូរស័ព្ទដែលលោកអ្នកបានហៅកំពុងរវល់ជ័យគ្នាសូមហៅម្ដងទីនៅពេលក្រោយសូមអរគុណសូមអធិស្ស្រ័យលេខទូរស័ព្ទដែលលោកអ្នកបានហៅកំពុងរវល់ជ័យគ្នាសូមហៅម្ដងទីនៅពេលក្រោយកោជលកោជលកោជលហ្នឹងហើយកោជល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 អីបាយអានកោជលកោជលមិននិយាយកោជលឲ្យច្បាស់ទេណាកោជលកោជលកោជលហ្នឹងហើយកោជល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 អីបាយអានកោជលកោជលមិននិយាយកោជលឲ្យច្បាស់ទេសូមអធិស្ស្រ័យលេខទូរស័ព្ទដែលលោកអ្នកបានហៅកំពុងរវល់ជ័យគ្នាសូមហៅម្ដងទីនៅពេលក្រោយសូមស្នេហាអាចคลายទៅជាថ្នាំពុលតែស្នេហាអាចคลายទៅជាថ្នាំបើបើយើងប្រើវាឲ្យត្រូវស្នេហាខ្ញុំលែងត្រូវការបងកដព្រោះកដោធ្វើឲ្យឈឺចាំរស់នៅពីបាទជើងស្លាំពេលឃើញមនុស្សនោះខ្ញុំលេខ្ញុំអត់ចេះនិយាយច្រើនហើយសាំញ៉ាំច្រើននេះខ្ញុំសួរនែឯងថាចុចបេះដូងនៅកន្លែងនេះចុចឬកុំចុចខ្ញុំធ្វើលេងដែរជួយចុចបេះដូងថ្ងៃនេះមួយផងណាអរគុណបាយបាយហឡូក្បាលលើដេមួយថ្ងៃប្រហែលណាឆ្កែអញ្ចឹងវាបៃក្បាលឆ្កែអញ្ចឹងវាតែតបាល់ហ่ะមើលបៃក្បាល8ថ្ងៃអត់ទេអញអស់ឲ្យទៅតងពេទ្យសัตว์ហៅឡូក្បាលលើដេក្រអូញ៉ាំទៅម៉ាអធីអាលីអធីយាយអធីតាអធីឲ្យមានអធីបងអើបាត់តែម្លាញ់តែមួយហ្នឹងអាញ៉ាំទៅម៉ាអធីអាលីអើអធីយាយអធីតាអធីហើយមានអធីបងដែលគេចឆ្លាអត់អត់ដែរទេអត់ដែរទេហ៊ានបកកែអត់អត់បកកែទេបានតែលេខ2លេខ2សោះម៉ាអ្នកសោះ2អ្នកបាទគណៈស្មារតីខ្ញុំបាទសានមន្តឿនបាទក្នុងនាមជាបាទចាងវ៉ាកសែតសំលេងស្នេហាជាតិចាណាបើកម៉ូតូក៏ប្រហើមដែរអត់មើលលោកចាងវ៉ារៀបការលោកតែចាប់ទីគេបំផុតបាទគណៈស្មារតីព័ត៌មានប្រចាំថ្ងៃឌីឡាក់កូសុយឡាបិងតាំឡាទូរ៉េនចលោះឆ្នាំឌីញ៉ាក់ដើវិញតៃស៊ីទៅបើកម្លាំងបិងតាំងឡាប៉ាតេឡាំជួយដេបាញ់លុកញុកដៃបាញ់ឆាវបាញ់ដុកបូមឡាបាញ់ជឿម៉ាចាងកូនចាអូនយកដៃមកតើអីអូនលើទៅមកញ៉ាំបាយហើយអូនចេះញ៉ាំបាយទេអញ្ចឹងចាប់ហ្មងកូនឈ្មោះអីឈ្មោះអាមាវដាក់ឈ្មោះអញសោះភ្លេចអូភ្លេចគិតថាដាក់ឈ្មោះវាមៀវចេះជេអត់អមែអូអត់ចេះជេសភាពហ្នឹងស្មារតីសភាពសួរដែរតែដែលតែមិនចង់ថាអញតបាយហ្មែន
្មោះអីឈ្មោះអាមៀវទៅទិញអីវ៉ាន់ណាបាទៅទិញអីវ៉ាន់ទៅទិញអីវ៉ាន់ទៅទិញអីវ៉ាន់ណាសบายចិត្តណាស់អាយសบายចិត្តណាស់មិនបាច់យកនំទៅតាមទេទុកនៅផ្ទះនេះហើយណាចុះបាឃ្លាននៅតាមផ្លូវឲ្យកាត់យ៉ាងម៉េចទៅម៉ាទៅទិញអីវ៉ាន់ណាបាខ្ញុំចង់ឲ្យអ៊ំស្រីចូលខ្ញុំម៉េចហ៎ចូលយ៉ាងម៉េចឲ្យអ៊ំស្រីចូលខ្ញុំអូឲ្យម៉ែវាឯងនឹងជួយនឹងឲ្យចូលខ្ញុំយូរយូរទៅខ្ញុំចូលយកម៉ែវិញអូយឲ្យទៅនិយាយពាក្យខ្ញុំចង់ឲ្យកោជុលកោជុលហ្នឹងហើយកោជុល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 ម៉ែវិញអានកោជុលកោជុលមិននិយាយកោជុលឲ្យច្បាស់ទៅណាកោជុលបងខ្ញុំបាទសូមជម្រាបប្រាប់ផងដែរថាចំពោះអ្នកដែលមើលព័ត៌មានរបស់ខ្ញុំបើអាណាមើលមើលមិនមើលមិនម៉ែអញឯងចុយម្ល៉េះក៏ដូចមិនចុយហ៎បាទ26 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 26បាទហើយពេលអើពេលតាយាយអានអត់គិតអីច្រើនទេគ្រាន់នៅស្រុកអានណាដែរសៀងហើយធ្វើម៉េចអាធ្វើម៉េចបើអានអត់ចេះសៀងអាយាយហើយធ្វើម៉េចគេហៅមកជៀងជៀងនេះព្រឹងប្រៃណាអញចេះជៀងនេះកុំតែដោយសារលុយបានអានសៀងអើអានអត់គិតអីច្រើនទេគ្រាន់នៅស្រុកអាទោះស្អីគេទឹកអីគេណាទឹកទឹកមិននៅវាហោទឹកមិននៅវាហោអត់យំទេហើយមិនវាហោបើហើយមិនយំមកវាថាអីបានវិញបីហោណាទោះស្អីគេទឹកអីគេណាករុណាយ៉ាសៀកទៀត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 ពួកលឿនមកអូខេបងសន្យាជាមួយអូនថាបងឈប់ផឹកស្រាបងឈប់ជក់បារីឈប់ចាក់បាល់និងឈប់លេងហ្គេមគឺបងឈប់មិនបានយីការប្រកាសគឺគាត់ចូលចិត្តមើលស្អីស្អាតតែមិនមានន័យថាគាត់ស្រឡាញ់ទេធម្មជាតិរបស់មនុស្សប្រុសគឺចូលចិត្តមនុស្សស្រីដែលស្អាតតែមិនមែនមានន័យថាគាត់ស្រឡាញ់ម្នាក់ហ្នឹងទេពេលខ្លះគាត់ងាកមើលគេគាត់គឺគាត់ចូលចិត្តមើលស្អីស្អាតតែមិនមានន័យថាគាត់ស្រឡាញ់ទេធម្មជាតិរបស់មនុស្សប្រុសគឺចូលចិត្តស្អាត